ទស្សនិកជនជាទីមេត្រីនៅថ្ងៃអង្គារសប្តាហ៍នេះប្រមុខបណ្ដាញស៊ើបការណ៍សម្ងាត់នៃប្រទេសអូស្ត្រាលីបានព្រមមានពីការកើនឡើងនៃសកម្មភាពចារកម្មដោយសារតែការប្រកួតប្រជែងឥទ្ធិពលរវាងសហរដ្ឋអាមេរិកនិងចិននេះគឺយោងតាមការចុះផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP នៅថ្ងៃពុធទី22ខែកុម្ភៈឆ្នាំ2023 ប្រមុខបណ្ដាញស៊ើបការណ៍សម្ងាត់នៃប្រទេសអូស្ត្រាលីកាលពីថ្ងៃអង្គារសប្តាហ៍នេះបាននិយាយថាតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកកំពុងតែមើលឃើញនឹងការប្រកួតប្រជែងឥទ្ធិពលគ្នាខ្លាំងរវាងសហរដ្ឋអាមេរិកនិងចិនហើយទន្ទឹមគ្នានេះអូស្ត្រាលីក៏កំពុងក្លាយទៅជាគោលដៅនៃប្រតិបត្តិការធ្វើចារកម្មនិងជ្រៀតជ្រែកពីបរទេសផងដែរនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសប្តាហ៍នេះ AFP នៅថ្ងៃពុធទី22ខែកុម្ភៈឆ្នាំ2023លោកមៃប៊ឺហ្គីសអគ្គនាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អូស្ត្រាលី ASIO បានលើកឡើងថាសប្តាហ៍នេះប្រទេសអូស្ត្រាលីកំពុងប្រឈមនឹងការគំរាមកំហែងខ្លាំងបន្ទាប់មានដោយជនជាតិអូស្ត្រាលីកាន់តែច្រើនឡើងកំពុងតែក្លាយទៅជាគោលដៅសម្រាប់បណ្ដាញចារកម្មបរទេសលោកប៊ឺហ្គីសបានបន្តដូចនេះថាស្របពេលដែលអំណាចរបស់សហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តចម្បងរបស់យើងប្រឈមនឹងការប្រកួតប្រជែងជាមួយនឹងការកើនឡើងឥទ្ធិពលរបស់ចិនបូករួមជាមួយនឹងបញ្ហាសមុទ្រចិនខាងត្បូងច្រកសមុទ្រតៃវ៉ាន់និង
svai yo chia samngat ampi niyobai nang ka bangkat nang ka samrachet roba Australia prom teang ampi sampanapheap pheap che dai ku setakaich ko doy chia atipheap ko niyobai roba Australia lok Burgess ban ah ang tha chonchet Australia dai chia ko dau pdao samkhan samrap pratibat ka acharakam borate ruom doy chia chakrom neak thveu athathibai podamien nang neak kasat chi dam.